អូនអេសាមុខអត់រិចទេដោយសារតែគាត់ចង់ស្លៀកឲ្យសពតរបៀបថាឲ្យត្រូវជាមួយនឹងស្បែកជើងកវែងរបស់គាត់ចឹងហ្នឹងណាហើយខ្ញុំអត់ដឹងខ្ញុំអត់ដឹងថាកូនឲ្យគិតអញ្ចឹងហ៎ហើយខ្ញុំបខំឲ្យគាត់ស្លៀកខោនឹងមួយអាវនឹងដល់ពេលកូនបងវិញនោះអឺខោអាវគេម៉ូតមកឡើងស្ទៀវឡើងលយកប់សេរីតែម្ដងហើយកូនពៅវិញស្លៀកសពតមួយអាវខ្មៅកូនពៅអត់តាន់ចេះរើសហើយខោអាវស្លៀកខ្លួនឯងទេចាម៉ាមីស្លៀកអីឲ្យគឺស្លៀកនឹងហើយតែបើកូនបងមួយកូនកណ្ដាលអត់ទេរើសស្លៀកពាក់ខ្លួនឯងស្លៀកពាក់បែបម៉េចបែបម៉េចគេរើសស្លៀកខ្លួនគេអញ្ចឹងណាឲ្យសមជាពិសេសកូនបងគាត់ចូលចិត្តស្លៀករៀងចិត្តចិត្តហើយបើកូនកដាលវិញចានេះគឺគាត់ស្លៀកពាក់បែបចែកចែ outfit របស់គាត់បើនិយាយទៅខ្ញុំអត់ដឹងថាគាត់ចង់ស្លៀកសពតដើម្បីស្លៀកឲ្យត្រូវជាមួយស្បែកជើងរបស់គាត់កវែងនេះទេហើយខ្ញុំចេះបខំឲ្យគាត់ស្លៀកខោដល់ចឹងទៅគាត់អត់ចង់ថតទេហើយមុខអត់តិចអានេះពេលគេប្រាប់ហើយគេប្រាប់ថាស្លៀកខោហ្នឹងវាអត់ត្រូវជាមួយស្បែកជើងដល់ពេលបានខ្ញុំនឹកឃើញដល់ពេលហើយគេទៅរកសពតមកស្លៀកដូរខ្លួនគេវិញឲ្យត្រូវជាមួយស្បែកជើងរបស់គេហើយឥឡូវហ្នឹងគេត្រូវចិត្តគេវិញហើយមុខគេរីកគេសប្បាយចិត្តគេឲ្យថតឲ្យអីវិញចឹងណាអូយតម្រាំតែដឹងថាគេមុខអត់រិចនឹងដោយសារមូលហេតុអីគឺអញ្ចឹងសោះហើយខ្ញុំនេះអត់ដឹងអលិញតែម្ដងណាចាហើយឥឡូវយើងបានមកដល់កន្លែងដើរលេងហើយគឺនៅ Walk Street ចាឥឡូវកំពុងតែឈរចាំប៉ាប៉ាយកឡានទៅទុកហើយប៉ាប៉ាមកវិញបានយើងដើរទៅផ្លូវ Walk Street ទាំងអស់គ្នាហើយកំពុងតែឈរចាំប៉ាប៉ាហ្នឹងគឺម៉ាមីកន្លែងតារៀបចំឲ្យអូនអេម៉ាវែកសក់វែកអីចឹងណាដោយសារអូនអេម៉ាសក់គាត់ញញ៉ៃពេកហើយបើចងទៅវាអត់សូវស្អាតដល់ពេលតម្លាក់ចឹងទៅរៀងមើលទៅឃើញខ្ជូតដូចតុក្កតាអីចឹងណាដល់ចឹងយើងតម្លាក់សម្រាប់ចិត្តតម្លាក់សក់ចឹងវិញប៉ុន្តែគាត់សក់គាត់ចូលមុខបន្តិចហើយនេះពីរអ្នកបងប្អូនគេអូ style ដល់ style ដល់ឥឡូវប៉ាប៉ាគេមកដល់ហើយក៏ចេញដំណើរដើរលើផ្លូវ Walk Street ចាចម្លែកមែនតែនពេលងាកមិញហ្នឹងថ្ងៃសៅរ៍ហ្នឹងគឺមនុស្សច្រើនខ្លាំងមែនតែនម៉ូតូឡើងណែនណាន់តាន់តាប់ពេញហ្នឹងតែម្ដងចាហើយងាកមកមើលនេះដើរ4 5នាក់ម៉ែកូនអញ្ចឹងណាកូនសិតតែស្រីកូនស្រីទាំង3ចានិយាយរួមទៅអឺមានប្រុសតែម្នាក់ទេគឺប៉ាប៉ាគេនឹងឯងនេះបងអូនខ្ញុំថតកន្លែងម៉ូតូឲ្យមើលគឺម៉ូតូច្រើនមែនតើមនុស្សច្រើនហើយខ្ញុំចេះឆ្ងល់នៅហាងខ្ញុំស្ងាត់ណាស់លក់អត់ដាច់សោះតាមពិតទៅអញ្ចឹងសោះគេមកដើរលេងអស់បងអូនគេមក Walk Street គ្រប់គ្នាគ្រប់គ្នាមិនថាឡានម៉ូតូឡើងណែនក្តនហ្មងហើយមនុស្សច្រើនណាស់នៅ Walk Street ថ្ងៃសៅរ៍អាទិត្យនេះដោយសារតែមេឃអត់ភ្លៀងហើយម្នាក់ម្នាក់ចូលចិត្តដើរនៅខាងក្រៅចឹងច្រើនហើយចឹងខ្ញុំថ្ងៃនេះក៏រៀង stress ដែរនាំកូនកូនមកដើរលេងនៅ Walk Street គេឯងចឹងហើយការតុបតែងរបស់គេឥឡូវគេតុបតែងនៅនឹងផ្លូវ Walk Street នឹងឡើងស្អាតនេះគេរៀបចំមានការរំដួលមានអីណាគេដាក់តាំងឲ្យទង់ជាតិខ្មែរអីចឹងណាអូយគឺថាប្លែកខ្ញុំខានដើរមួយរយៈដែរហើយចូលមក2ខែដែរហើយខ្ញុំខ្ជិលទៅដល់ឥឡូវមករៀងប្លែកជាងមុនទៅទៀតហើយឥឡូវដល់វគ្គមកដល់កន្លែងអឺរកអីញ៉ាំហើយយើងក៏ជួលកតេលគេក្រៅអង្គុយលេងដូចដឹងស្រាប់ហើយមក Walk Street នេះមានតែអញ្ចឹងឯងមានតែជួលកតេលជួលអីអង្គុយទិញអីញ៉ាំតាមផ្លូវយកមកអង្គុយញ៉ាំអញ្ចឹងទៅអត់មានហាងមានអីទេហើយបើចូលហាងក៏បាក់ដែរហើយជួនកាលទៅអត់ចំបើចង់ចូលហាងអត់ចំឲ្យថាអ្វីដែលយើងចង់ញ៉ាំអញ្ចឹងណាអញ្ចឹងយើងជួលកតេលគេអង្គុយអញ្ចឹងទៅយើងចង់ញ៉ាំអីយើងទិញយកមកញ៉ាំអញ្ចឹងទៅហើយអូនឯសាអូនឯម៉ាអត់នៅមួយកន្លែងទេទាតែប៉ាប៉ាឲ្យជូនដើរទេចង់តែដើរហើយចំណែកកូនបងវិញទៅណាក៏ដោយកាន់តែទូរស័ព្ទជាប់អត់ប្រឡែងទេទូរស័ព្ទនឹងនិយាយពីថាកាន់ជាប់បើមិនលេងហ្គេមទេមើល TikTok គឺគាត់នឹងអញ្ចឹងតែម្ដងកូនបងចាហើយវគ្គដល់វគ្គញ៉ាំហើយមាននំបញ្ចុកមានបាយឆាអញ្ចឹងទៅនំបញ្ចុកនៅអាជាប់មុខវាំងនៅខាងមាត់ទន្លេដែលគេល្បីខ្លាំងថានំបញ្ចុកឆ្ងាញ់នាំគ្នាទៅទិញយកមកញ៉ាំម្នាក់មួយចានសឡកូរីតែឆ្ងាញ់របស់គេមែនបងអូនអូយឆ្ងាញ់ ចប់មាត់តែម្ដងចេះហើយឥឡូវនេះយើងបន្តដំណើរដើរលេងតទៅទៀតហើយនេះអូនអេសាគេរំផងគេអីផងចឹងទៅហើយនៅអូនអូនអេម៉ាក៏ចឹងដែររំផងអីផងហើយនាំគ្នាដើរបដារំលេងបដាថតរូបបដាអីចឹងទៅណានៅ Walk Street មានអីទេមានតែប៉ុណ្្នឹងឯង ដល់អូនប្រុសគេទេញ៉ាំ ice cream អូនអេម៉ាអត់បាននឹងគេទេ បានតែចេចែទេព្រោះអត់ទិញឲ្យញ៉ាំទេចាំចេចែគេបញ្ចុកម្នាក់ម៉ាត់ចឹងទៅម្ដងគេទៅរកចេសែនម្ដងគេទៅរកចែអេសាទាគេញ៉ាំហើយគេបញ្ចុកម្នាក់ម៉ាត់ម្នាក់ម៉ាត់រត់ទៅលិចរត់ទៅកើតរហូត ទេញ៉ាំ ice cream រហូតហើយគេអូគេសប្បាយអគេហើយដើររហូតហើយឥឡូវគាត់កាន់តែធំរៀងស្រួលអត់មានសូវហត់ពោឯងគឺគាត់ដើរលេងខ្លួនគាត់អីខ្លួនគាត់ចឹងណាអូនអេម៉ាហើយឥឡូវហ្នឹងដល់វគ្គអូនប្រូសែនវិញញ៉ាំអីក៏ដោយទៅច្បិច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 ខ្លាចតែអស់ទេព្រោះគាត់ហ្នឹងញ៉ាំតែអញ្ចឹងច្បិចច្បិចខ្លាចអស់ចឹងទៅដល់ពេលអស់ទៅគេញ៉ាំអស់គាត់នៅម្នាក់ឯងចុងក្រោយចឹងទៅអួតគេចឹងទៅអូយ៉ាប់កូនបងខ្ញុំហើយឥឡូវហ្នឹងមកដល់កន្លែងអឺដើរត្រឡប់មកវិញហើយមកដល់កន្លែងគេរំគេអីចឹងណានេះពួកបរទេសពួកអីរំពេញហ្នឹងវល់ក្បងពេញហ្នឹងហើយឥឡូវនេះអ្នកមកមើលកូនឆ្កែទូចទូចស្អាតដែរគេបណ្ដុំឆ្កែគ្នាគេមានច្រើនមែនតែន តែតែអ្នកបដាឆ្កែគេយកមកដាក់បញ្ចូលគ្នាឲ្យអូនអេម៉ាឃើញនោះស្អែកវេវឥឡូវយើងត្រឡប់ទៅផ្ទះវិញហើយហើយអូនប្រូសែននឹងដឹងស្អីទេវល់ខ្ញាល់នៅហ្នឹងចាហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងអូនចាកុំភ្លេចជួយ Subscribe អ្នកមួយផង OK, bye bye.